ក្នុងនាមខ្ញុំបាទជា LA ចំនួនទី1គឺឆ្នាំ2015ខ្ញុំសូមផ្ញើ message មាន3 clear ធំគឺ message ទី1គឺនៅក្នុងឆ្នាំថ្មីនេះគឺគេហៅថាយើងនាំគ្នារួមគិតបាទទី1ទី2គឺយើងនាំគ្នារួមធ្វើទី3គឺយើងនាំគ្នាធ្វើការអភិវឌ្ឍបាទន័យថារួមគិតរួមធ្វើនិងរួមអភិវឌ្ឍបើយើងគិតពីយន្តការតាំងពីទសវត្សឆ្នាំ8ជាងដល់9ជាងដល់ឆ្នាំ2000ជាងរហូតដល់ឆ្នាំ2010ជាងគឺអាចខ្ញុំនិយាយថាបាន3របត់ធំធំប៉ុន្តែឆ្នាំ2020ខ្ញុំកាគឺជារបត់មួយចុងក្រោយដែលយើងឆ្លងកាត់ឧបសគ្គច្រើនហើយនៅក្នុង3របត់នេះអញ្ចឹងឆ្នាំ2020ខ្ញុំគិតថាយើងគួរតែនាំគ្នាគិតបានថាគិតមិនយើងដឹងថាសម័យនេះជាសម័យគេហៅសេដ្ឋកិច្ច 4.0 បាទគេហៅ Digital Economy អញ្ចឹងអ្វីដែលគិតឆ្នាំថ្មីនេះគឺការគិតទៅលើការផ្អែកទៅលើបច្ចេកវិទ្យាបាទចាយទៅលើបច្ចេកវិទ្យាហើយនឹងតិចណូឡូជីហើយនឹងស្អីផ្សេងទៀតបានថាយើងពីដើមមកការរត់ទទួលទានយើងហាក់ដូចជានៅក្នុង Hybrid រវាងគេហៅថាប្រើប្រាស់ប្រព័ន្ធរៀងមិនសូវជាបច្ចេកវិទ្យាហើយនឹងមិចបច្ចេកវិទ្យាប៉ុន្តែខ្ញុំគិតថានៅក្នុងឆ្នាំ2020គឺជជែកអំពីបច្ចេកវិទ្យាខ្លាំងហើយនឹងអ្វីដែលទំនើបហើយអ្វីដែលថ្មីអានឹងជា message ទី1គេហៅថាយើងរួមនេះគិតអញ្ចឹងបែរថាយើងត្រូវធ្វើអ្វីដែលថ្មីនៅក្នុង message ទី2គឺរួមនេះធ្វើបើយើងមើលនៅក្នុងយន្តការពិភពលោកម្ដងម៉ោងនេះយើងមិនអាចនឹងឆ្ងាយពីគ្នាបានទេបាទប្រទេសណាក៏ដោយសង្គមណាក៏ដោយពាណិជ្ជកម្មពាណិជ្ជករណាក៏ដោយដាច់ខាតត្រូវតែ consolidate ទៅមក integrate បញ្ចូលគ្នាអញ្ចឹងនៅក្នុងបតប្រទេសណាក្រុមហ៊ុនណាដែលយើងនៅឆ្ងាយពីគេខ្ញុំគេថាម៉ោងនេះអាចនឹងជួបការលំបាកបើយើងមើលនៅក្នុងកិច្ចសហការនៅក្នុងអាស៊ានក៏ដោយសម្បីតែអាស៊ានទាំងមូលក៏គេចង់ integrate នៅក្នុង platform អាស៊ានជាមួយយូរ៉ាស៊ីអាស៊ានជាមួយអឺរ៉ុបដើម្បីបញ្ចូលនៅក្នុងការដំណើរទ្រង់ប៉ុនសេដ្ឋកិច្ចរួមគ្នាដែរហើយនៅក្នុង ASEAN State Member ASEAN Platform ក៏យើងនិយាយអំពីសេដ្ឋកិច្ចរួមយើងនិយាយអំពីការនាំចេញរួមយើងនិយាយអំពី Trade Facility រួមយើងនិយាយពី Exchange Trade រួមជាមួយគ្នាដែរអញ្ចឹងម៉ោងនេះគឺម៉ោងដែលយើងត្រូវសហការហើយបើយើងមើលពីឆ្នាំកន្លងមកអាចថាប្រជាជនកម្ពុជាយើងហើយជាអ្នករត់ទួលទានយើងអត់ទាន់ចេះរបៀបសហការគ្នាទេអញ្ចឹងនៅក្នុងម៉ោងនេះបើយើងយឺតក្នុងការសហការគ្នាហើយយើងអត់អាចរកកន្លែងសហការគ្នារួមធ្វើជាមួយគ្នាទេខ្ញុំគិតថាព្រឹត្តិកម្មយើងជាពិសេស SME នឹងជួបបញ្ហាធំព្រោះដឹកដឹងហើយថាការពង្រីករបស់ក្រុមហ៊ុនធំធំគឺផ្អែកទៅលើបច្ចេកវិទ្យាផ្អែកទៅលើការគេហៅ Shark Tank ឬមួយការប្រមូលផ្ដុំដើម្បី integrate ចំនួននឹងចូលនេះខ្លាំងអញ្ចឹងអ្នកចំនួននៅក្នុងស្រុកខ្មែរបើសិនជាយើងអត់បានរួមគ្នាធ្វើកិច្ចសហការគ្នាបានល្អទេខ្ញុំមើលទៅនៅក្នុងដំណើរការធ្វើវិស័យកសិកម្មឧស្សាហកម្មទាំង real estate ទាំងទេសចរខ្ញុំជឿថាយើងមានការលំបាកយើងដឹងថាម៉ោងនេះគឺជាម៉ោងដែរកៅ free tradeបានន័យថាអាចនឹង free economic គឺការផ្លាស់ប្ដូរទំនិញការឆ្លងដែនគឺទូលំទូលាយជាងមុនអញ្ចឹងបើសិនជាយើងបើកឲ្យអ្នករដីចូលមកយើងបានយើងអត់សហការគ្នារឹងមាំទេគឺបានន័យថាស្អីស្អីក្រៅគឺចូលមកសម្រាប់យើងបានដល់ងាយផុតអញ្ចឹងដូចគោលនយោបាយរដ្ឋាភិបាលអញ្ចឹងគឺថាពង្រឹងផ្ទៃក្នុងបើតែយើងមានគោលនយោបាយតាក់ទងផ្ទៃក្រៅប៉ុន្តែពង្រឹងផ្ទៃក្នុងដែលมันអាចអត់បានទេអញ្ចឹងយើងអត់ត្រូវនឹងឆ្ងាយពីគ្នាទាំងម៉ោងនេះធ្វើអីទៅរួមគ្នា3ទី3គឺ message និយាយពីរឿងគេហៅថាការអភិវឌ្ឍបើយើងក្លែកមើលទៅថាហេតុអីបានជាប្រទេសតាតៃលោកក្រុមហ៊ុនធំធំអ្នកទាំងអស់នោះគាត់មានការអភិវឌ្ឍធំធាត់ហើយអត់អាចមានការប្រែប្រួលហើយនៅបានជានិរន្តរភាពគឺការអភិវឌ្ឍនឹងសមធ្វើការអំពាវនាវដល់ក្រុមហ៊ុនក្នុងស្រុកទាំងធំទាំងតូចជាពិសេសគឺក្រុមហ៊ុនធំធំឲ្យងាកទៅលើការអភិវឌ្ឍក្រុមហ៊ុនរបស់ខ្លួនតាមរយៈអភិវឌ្ឍធនធានមនុស្សព្រោះតាមជាបទពិសោធន៍ពួកខ្ញុំនៅក្នុងក្រុមហ៊ុនធំនៅក្នុងក្រុមហ៊ុនមជ្ឈមនិងក្រុមហ៊ុន SME ដែរយើងឃើញថានៅប្រទេសកម្ពុជាយើងអ្នកវិនិយោគទុនជាពិសេសគឺអ្នកមានខ្លាំងមិនទាន់ហ៊ានចំណាយទុនទៅលើអភិវឌ្ឍទៅលើធនធានមនុស្សខ្លាំងទេហើយមិនទាន់ហ៊ានចំណាយទុនធំទៅលើការស្រាវជ្រាវ R&D ឬមួយគេហៅ Business Innovation គឺយើងអត់បានធ្វើទេអញ្ចឹងកិច្ចការទាំងអស់នេះបើសិនជាក្រុមហ៊ុនយើងនៅក្នុងស្រុកអ្នកដែលមានទុនគ្រប់គ្រាន់ចង់ពង្រីកក្រុមហ៊ុនខ្លួនឯងឲ្យធំហើយដើម្បីការពារក្រុមហ៊ុនខ្លួនក៏ដូចជាសេដ្ឋកិច្ចប្រទេសកម្ពុជាគួរតែក្រុមហ៊ុនទាំងនោះហ៊ានចំណាយទុនអភិវឌ្ឍទៅលើធនធានមនុស្សហ៊ានចំណាយទុនទៅលើការស្រាវជ្រាវហើយជាពិសេសគឺការធ្វើម៉េច support ទៅលើ SME support ទៅលើ education support ទៅលើកិច្ចការណាផ្សេងផ្សេងដែលជួយទៅលើសង្គមយើងបានបាទអញ្ចឹងខ្ញុំមានកិច្ចការ3ធំៗដែលធ្វើការអំពាវនាវសម្រាប់ឆ្នាំ2020បាទសូមអរគុណចា៎បាទ
ដើម្បីទទួលបានកតេបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកំពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ